លឺលៀងថាសាន់ហុងមីនត្រៀមតកុងត្រាថ្មីជាមួយស្ពឺបូករួមប្រាក់ពលកម្មបន្ថែមកីឡាករសាន់ហុងមីននៃក្រុមមនខ្នៃមាសថតថនហេមហតស្ពឺបាននឹងកំពុងមានឈ្មោះបោះសម្លេងយ៉ាងខ្លាំងនៅក្នុងវិស័យកីឡាបាល់ទាត់នៅតំបន់អឺរ៉ុបក៏ដូចជានៅតំបន់អាស៊ីផងដែរត្បិតរូបលោកគឺជាកីឡាករអាស៊ីដែលមានសមត្ថភាពយ៉ាងពូកែមួយរូបនៅក្នុងក្របខ័ណ្ឌព្រីមលីងកបជួនជាមួយនឹងគេឈ្មោះដែលកំពុងតែល្បីល្បាញ Football Insider បានទម្លាយដឹងថាម្ចាស់ក្លឹបមនខ្លៃមាស Tottenham Hotspur លោកជូលីវីទើបនឹងអនុញ្ញាតឲ្យមានការតកុងត្រាក់ថ្មីសម្រាប់ហុងមីនដែលព័ត៌មានមួយនេះអាចចេញជាផ្លូវការនាចុងឆ្នាំត្បិតតែកុងត្រាក់របស់តារាឆ្នាំសញ្ជាតិអាស៊ីត្រូវផុតកំណត់នាឆ្នាំ2023ក្តីប្រសិនបើរូបលោកសម្រាប់តកុងត្រាក់ថ្មីជាមួយនឹងមនខ្លៃមាសនោះកីឡាករវ័យ28ឆ្នាំនឹងទទួលបានប្រាក់ពលកម្មច្រើនជាង 60,000 pound ក្នុងមួយសប្តាហ៍ពលគឺអាចទទួលបានប្រមាណ 200,000 pound ក្នុងមួយសប្តាហ៍លើពីនេះទៅទៀតរូបលោកក៏អាចក្លាយជាកីឡាករដែលស៊ីថ្លៃគ្រឿងពូបំផុតមួយរូបនៅ Tottenham ផងដែរបន្ទាប់ពី Gareth Bale ដែលទទួលបានប្រមាណ 300,000 pound ក្នុងមួយសប្តាហ៍និង Harry Kane ទទួលបាន 200,000 pound ក្នុងមួយសប្តាហ៍ទោះផ្ទៃចេញហើយក្តីតែតាក់កីឡាកររៀលម៉ាឌ្រីតម្នាក់បង្ហាប់ថាគេនៅតែមានចិត្តចង់វិលទៅបឺណាប៊ូវិញនៅថ្ងៃណាមួយខ្សែការពារក្រុម Tottenham Hotspur កីឡាករស៊ើជីអូរឿគលៀនបានសារភាពថាវានៅតែមានលទ្ធភាពដែលគេអាចនឹងវិលត្រឡប់ទៅកាន់ក្លឹបរៀលម៉ាឌ្រីតវិញនៅពេលណាមួយក្នុងអាជីពបាល់ទាត់របស់ខ្លួនជាក់ស្ដែងកីឡាករវ័យ23ឆ្នាំរូបនេះបានស្នាក់នៅទីក្រុងម៉ាឌ្រីតអស់រយៈពេល15ឆ្នាំប៉ុន្តែចុងក្រោយគេបានសម្រេចចិត្តផ្ទេរទៅកាន់ទឹកដីព្រីមលីកជាមួយនឹងតម្លៃខ្លួន30លានផោនបូករួមជាមួយនឹងជំរឿទិញត្រឡប់ទៅវិញផងដែរបន្ទាប់ពីចំណាយពេលអស់រយៈពេលមួយរដូវកាលក្នុងលក្ខខណ្ឌខ្ជិលជើងនៅសេវីឡាតែទោះជាយ៉ាងណាក្នុងពេលថ្មីៗកន្លងទៅនេះរីកលៀនបានបង្ហាញថាការសម្រេចចិត្តចាក់ចេញពីក្រុមស្ពឺនៅមិនទាន់បានគិតនៅឡើយនោះទេប៉ុន្តែការវិលត្រឡប់ទៅកាន់ទឹកដីអេស្ប៉ាញវិញនៅតែស្ថិតក្នុងចិត្តរបស់គេជានិច្ចមិនតែប៉ុណ្ណោះរីកលៀនបាននិយាយថារៀលម៉ាឌ្រីតគឺជាផ្ទះរបស់ខ្ញុំហើយជាកន្លែងដែលខ្ញុំបានធំធាត់ឡើងនៅពេលអនាគតអ្នកមិនអាចដឹងនោះទេប៉ុន្តែនៅតែមានលទ្ធភាពដែលអាចវិលត្រឡប់ទៅទីនោះវិញខ្ញុំមិនតន់បាននិយាយអ្វីជាមួយថ្នាក់ដឹកនៅឡើយទេតែខ្ញុំដឹងថាពួកគេគិតយ៉ាងម៉េចចំពោះខ្ញុំខ្ញុំត្រូវតែសម្រេចចិត្តពេលវេលានឹងជាអ្នកប្រាប់ខ្ញុំមិនបានសុំការបញ្យលនោះទេទោះចាញ់តែខ្សែប្រយុទ្ធក្លឹបស្ប៉េសជាបានពាក្យលើកទឹកចិត្តដ៏ល្អនេះពីគ្រីស្ទីណូរ៉ូណាល់ដូដែលបានត្រឡប់មកវិញនៅការប្រកួតទល់នឹងស្ប៉េសជានឹងអាចរកបានពីក្របម្នាក់ឯងថ្មីៗនេះត្រូវបានកីឡាករគូប្រជែងគឺខ្សែប្រយុទ្ធអ៊ីម៉ានុយអែលជីយ៉ាស៊ីបង្ហើបប្រាប់ពីការជជែករបស់ខ្លួនជាមួយនឹងអ៊ីដលនៅលើទីលានប្រកួតវាគឺជាការជួបតតាំងរវាងគ្រីស្ទីណូរ៉ូណាល់ដូលើកដំបូងសម្រាប់កីឡាករសញ្ជាតិហ្គាណាហើយបើទោះបីជាចាញ់ក៏គេនៅតែសប្បាយចិត្តខ្លាំងដែរប្រាប់សារព័ត៌មានកីឡាករជីយ៉ាស៊ីនិយាយខ្ញុំបានជជែកខ្លះខ្លះជាមួយគ្រីស្ទីណូរ៉ូណាល់ដូមុនចាក់ចេញពីទីលានដែលខ្ញុំបានប្រាប់គ្រីស្ទីណូរ៉ូណាល់ដូថាគាត់គឺជាអ្នកបំផុសទឹកចិត្តខ្ញុំហើយក៏ជានិមិត្តរូបរបស់កីឡាករបាល់ទាត់ជាច្រើនគឺជាពិសេសយុវជនចំនួនក្រោយៗលោកបន្តថាគាត់រីករាយពេលឮបែបនេះហើយញញឹមមកខ្ញុំខ្ញុំបាននិយាយថាអរគុណខ្លាំងណាស់ប្អូនប្រុសហើយគាត់បានណែនាំខ្ញុំឲ្យខិតខំប្រឹងប្រែងខ្លាំងទៀតនិងបន្តគោលដៅសម្រេចសេចក្តីស្រមៃក្នុងជីវិតគូបញ្ជាក់ថាកីឡាករវ័យ26ឆ្នាំរូបនេះរកបាន6គ្រាប់នៅក្នុងក្របខ័ណ្ឌស៊េរីអេរដូវកាលនេះដែលគេរំពឹងនឹងបានជាប់ឈ្មោះជាជម្រើសជាតិហ្គាណានៅពេលខាងមុខផងដែរតារាឆ្នាំ Chelsea ម្នាក់ត្រូវលោកឡាំផាតបញ្ជាក់ថាបានឆ្លង COVID ក្រោយអវត្តមានក្នុងជំនួបទៅនឹងរ៉េណេកៃហាវើត្រូវបានខកខានការប្រកួតនៅក្នុងវគ្គជម្រុះតាមពួររង្វាន់ក្របខ័ណ្ឌ Champions League របស់ក្រុមតោខៀវ Chelsea ទល់នឹងរ៉េណេនៅឯទឹកដី Stamford Bridge បន្ទាប់ពីបានធ្វើតេស្តវិជ្ជមាន COVID-19 ជាក់ស្ដែងខ្សែប្រយុទ្ធឆ្នាំសញ្ជាតិអាល្លឺម៉ង់រូបនេះបានចាប់ផ្ដើមដាក់នៅដាច់ដោយឡែកពីគេខណៈកីឡាករជូគីញ៉ូជាអ្នកដែលត្រូវជំនួសតំណែងរបស់គេក្នុងតំបន់បម្រើក្រុម Chelsea សម្រាប់ការប្រកួតនៅ Pool E ជាមួយនឹងក្រុមរ៉េណេកាលពីយប់មិញនេះមិនតែប៉ុណ្ណោះគណនីផ្លូវការរបស់ក្លឹប Chelsea បានបញ្ជាក់នៅលើបណ្ដាញសង្គមថាគ្រូបង្វឹកលោក Frank Lampard បានបញ្ជាក់ថា Kai Havertz បានធ្វើតេស្តវិជ្ជមាន COVID-19 ហើយជាលទ្ធផលកីឡាកររូបនេះកំពុងស្ថិតនៅក្នុងដំណាក់កាលដាក់ឥណិតដាច់ដោយឡែកពីគេហើយធ្វើឲ្យគេមិនបានចូលរួមក្នុងការប្រកួតក្របខ័ណ្ឌ Champions League ទល់នឹងក្រុមរ៉េណេនោះទេ
គូបញ្ជាក់ថាក្រុមឆែលស៊ីកំពុងឈរនៅលើកំពូលតារាងក្នុងពូលអ៊ីបន្ទាប់ពីយកឈ្នះលើក្រុមរ៉ាណាដូដល់ផល3-0និងស្គរតាមរយៈការរកគ្រាប់បាល់របស់កីឡាករធីម៉ូវឺណឺនិងកីឡាករតាមីអាប់រ៉ាហាំ ជួយក្រុមឈ្នះពានបួនឡើងដល់វគ្គផ្ដាច់ព្រាត់យូហ្វាឆេមប៊ីយនស៍លីកតែកៅអីគ្រូធំធុយឆែលនៅតែស្ថិតក្នុងហានិភ័យនៅឡើយក្រុមប៉ារីសសេនជឺម៉ែនកាលពីរដូវកាល2017-2018គឺពិតជាឡើងកូតខ្លាំងមែនទែនក្រុមការដឹកនាំរបស់គ្រូបង្វឹកលោកថូម៉ាស់ថុយឆែលពោលគឺឈ្នះបានពានធំៗដល់ទៅ4ក្នុងមួយរដូវកាលហើយកាន់តែអស្ចារ្យថែមទៀតនោះគឺបានជួយឲ្យប៉ារីសសេនជឺម៉ែនឡើងទៅកាន់វគ្គផ្ដាច់ព្រាត់នៃយូហ្
ហាក់នៅក្នុងស្ថានភាពមិនសូវរឹងមាំប៉ុន្មាននោះទេពលគឺលោកតែងតែទទួលបានការរិះគន់យ៉ាងខ្លាំងក្លាពីសំណាក់អ្នកគាំទ្រជ្រៀលរឿយជាពិសេសស្របពេលរដូវកាលនេះក្រុមយកបារាំងស្ថិតនៅក្រោមលំដាប់ទី3នៃពូល A វគ្គចែកពូល UEFA Champions League ផងទើបតំណែងរបស់លោកទូឆែលកាន់តែស្ថិតក្នុងហានិភ័យប្រាប់ទៅកាន់ Sky Sport គ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់រូបនេះនិយាយថាកិច្ចមកទល់ពេលនេះខ្ញុំនៅមិនទាន់ទទួលបានព័ត៌មានអំពីការតកង់ត្រាថ្មីជាមួយក្រុមនៅឡើយនោះទេខ្ញុំក៏ដឹងយ៉ាងច្បាស់ផងដែរអំពីការរីកគុណមកលើរូបខ្ញុំលោកបន្ថែមថាតែខ្ញុំធ្លាប់គិតថាបន្ទាប់ពីជួយក្រុមឈ្នះពានរង្វាន់4ហើយនឹងឡើងទៅកាន់វគ្គផ្ដាច់ប្រដ UEFA Champions League រួចមកខ្ញុំគិតថាពួកគេដែលជាអ្នករីកគុណនឹងមិនឈប់ការរីកគុណអស់ទាំងនោះតែមានឯណាការរីកគុណបានមិនឈប់ទៅមែនតែស្ថានភាពបានស្ងប់ស្ងាត់តែ5ថ្ងៃប៉ុណ្ណោះ